1 2 3 ខ្ញុំពិតជាអរគុណខ្លាំងមែនទែនចំពោះ 100K follower គឺខ្ញុំអត់មានអីផ្ដាំទេគឺខ្ញុំមានតែពាក្យអរគុណអរគុណទៅដល់បងប្អូនដែលគាត់ឲ្យបេះដូងខ្ញុំគឺទឹកភ្នែកនេះចេញពីអារម្មណ៍ពិតខ្ញុំសូមអរគុណទៅដល់បងប្អូនដែលគាត់បានឲ្យបេះដូងខ្ញុំគឺខ្ញុំខំប្រឹងហ្នឹងក៏បានមកពីបងប្អូនទាំងអស់គ្នាដែរដែលជួយចុចបេះដូងឲ្យខ្ញុំគឺខ្ញុំអត់ដឹងថាយ៉ាងម៉េចទេគឺខ្ញុំមានតែពាក្យអរគុណអរគុណខ្លាំងមែនតើហើយខ្ញុំសូមទៅផ្ដាំបងប្អូនទាំងអស់ដែលគាត់ទឹមធ្វើវីដេអូថ្មីថ្មីនៅក្នុង TikTok ហ្នឹងគឺកុំនេះអីកុំបាក់ទឹកចិត្តនឹងការ comment ការបួលូរបស់គេគឺយើងត្រូវតែជំនះរកឧបសគ្គទាំងអស់ទោះបីតែយើងអឺធ្វើឈួតទៅជាយ៉ាងណាយើងអត់បានប៉ះពាល់គេទេយើងធ្វើដោយសមត្ថភាពខ្លួនយើងគឺបើសន្តាបងប្អូនទាំងអស់គ្នាអឺមានគេប៊ូលូប៊ូអីចឹងណាកុំបាក់ទឹកចិត្តលឿនខ្ញុំចង់និយាយថាចឹងកុំបាក់ទឹកចិត្តលឿនត្រូវតែតស៊ូជំនះរកឧបសគ្គវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណ។